ស្រីស្រីត្រែងចាំបានការអរុបបាយរីចម្រើនជឿលើឲ្យតាន់ស្មៃនៅមានប្រសិទ្ធភាពនឹងគេតាមមកតាមបាយឈាមមកបន្តបង្អង់ពីការកាលណានៃបញ្ញាសិប្បនិម្មិតទៅវិញតើពេលណាទៅទៅវិស័យអប់រំនៅប្រទេសកម្ពុជាឈានទៅរកភាពរីចម្រើននឹងឈឹងឆៃបាននោះអបិតការទៅមូលជាកិច្ចបងប្អូនពីខ្ញុំសូមសម្ដែងការគោរពទៅកាន់ថ្នាក់ដឹកនាំគណៈកម្មការនិងអង្គវេទិកាជំនួយជំនីក្រុមនេះខ្ញុំមើលស្រីរចនាជាបេក្ខជនទី4នៃក្រុមបដិស័តសូមឡាមកធ្វើការបោះស្រុកបញ្ចប់សេក្រារីសង្ខេបនៃទីតលហេកតទី3ក្នុងកោបងប្អូនបដិស័តចំពោះប្រធានបដខាងលើបរានមិនយឺសម័យនឹងបរទេសតែការអប់រំដល់អង្គវេទិករួមបញ្ចប់ប្រព័ន្ធអប់រំឲ្យមានជំនួយពីបញ្ញាសិប្បនិម្មិតសួរថាបើក្រោយតែការរៀបចំនៃបញ្ញាសិប្បនិម្មិតឲ្យសិស្សានុសិស្សខ្សែការទៅពិចារណាតាមរបៀបណាទៅអង្គវេទិកាទាំងមូលក្រុមនេះហើយទៅបានជាក្រុមបរិស័យយើងខ្ញុំបានផ្អល់នៅលើតារាហិកតរងមកទី3នោះគឺតារាហិកទី1អត្តពលបញ្ញាសិប្បនិម្មិតទៅលើការសិក្សារៀនសូត្រការអប់រំបង្រៀនមនុស្សឲ្យក្លាយជាធនធានដ៏ល្អតាមបច្ចេកវិទ្យាដ៏ល្អជាមួយថាដល់ការអប់រំដល់ការអប់រំស្របតាមយុគសម័យសហគមន៍ 1.0 នៅក្នុងបរិបទសហគមន៍ 1.0 កម្ពុជាបានខិតខំយ៉ាងខ្លាំងក្លាក្នុងការសម្របខ្លួនទៅតាមវឌ្ឍនភាពនៃសង្គមនិងភាពជឿនលឿននៃបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតដូច្នេះហើយទៅបានជារៀបរៀងថាវិបាកនៃកសិកម្មអប់រំបានបង្កើតនូវយន្តការនៃយន្តការនេះក្នុងការបញ្ជ្រាបបញ្ញាសិប្បនិម្មិតចូលទៅក្នុងវិស័យអប់រំដើម្បីធានានូវគុណភាពប្រសិទ្ធភាពនិងប្រសិទ្ធផលតារាហិកទី2តារាហិកទី2វិសាលភាពនៃបញ្ញាសិប្បនិម្មិតលើការសិក្សានិស្សិតបញ្ញាសិប្បនិម្មិតអនុញ្ញាតឲ្យសិស្សានុសិស្សទទួលបានការបង្រៀនជាលក្ខណៈផ្ទាល់ខ្លួនពោលគឺគ្រូមួយសិស្សមួយដែលផ្ដល់ភាពងាយស្រួលដល់សិស្សានុសិស្សខ្សែនិងសិស្សពូកែជួយពង្រឹងចំណេះដឹងឲ្យកាន់តែទូលំទូលាយជួយបញ្ជាក់ពីស្ថានភាពដែលហៅថាចំណាត់ឆ្នាំបង្កើតក៏ដូចជាការធ្វើការស្រាវជ្រាវដែលធ្វើឲ្យមានការប្រែនិងពិចារណានិងកំណត់កាន់តែស៊ីជម្រៅហើយថែមទាំងផ្ដល់បានការសិក្សាគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតលហើយក៏ទី3ចៃរភាពតែវិស័យចៃរភាពនៃបញ្ញាសិប្បនិម្មិតជាទៅលើដល់អនាគតភាពនៅវិស័យអប់រំបញ្ញាសិប្បនិម្មិតនៅក្នុងតែជាបច្ចេកវិទ្យាដែលលេចធ្លោជាងគេក្នុងចំណោមបច្ចេកវិទ្យានេះនៅក្នុងវិស័យអប់រំតាំងពីពេលបច្ចុប្បន្ននិងនាពេលអនាគតបញ្ញាសិប្បនិម្មិតប្រដានជាដែលរីចម្រើនដល់ទៅមកបាននោះត្រូវតែមានបញ្ញាសិប្បនិម្មិតដល់រីចម្រើនបញ្ញាសិប្បនិម្មិតនេះសតបានបង្កើតឲ្យមានតលយភាពរវាងការឆ្នៃប្រដានការប្រែរីចម្រើនណាប្រកបដោយក្រមសីលធម៌ផងដែរស្របសេចក្តីមកឆ្លងតាមការបោះស្រាយកាយកំណត់ប្រដានជាឧទាហរណ៍ដែលជាតលហេកោបង្កើតដំណើរមន្តអប្រធានសកអប្រកាសថាការរីចម្រើននៃបញ្ញាសិប្បនិម្មិតមិនបានធ្វើឲ្យសិស្សានុសិស្សខ្សែកាយកពិចារណានោះទេតែដោយទៅវិញការរីចម្រើននៃបញ្ញាសិប្បនិម្មិតជួយបន្សំនូវចំណេះដឹងការប្រែនិងពិចារណាឲ្យកាន់តែស៊ីជម្រៅនៅក្នុងទលំទលេថែមទៀតផងស្លេកក្នុងឱកាសនេះដែរខ្ញុំសូមសូមអរថ្លែងអំណរគុណទៅដល់រដ្ឋាភិបាលនិងក្រសួងអប់រំយុវជននៃកលាដែលបានបញ្ជ្រាបបញ្ញាសិប្បនិម្មិតចូលក្នុងវិស័យអប់រំហើយក៏សូមសំណូមពរដល់ក្រសួងអប់រំយុវជននៃកលានៅតែបន្តបញ្ជ្រាបបញ្ញាសិប្បនិម្មិតចូលក្នុងវិស័យអប់រំឲ្យកាន់តែខ្លាំងក្លាជាងនេះទៅទៀតហើយក៏សូមសំណូមពរដល់លោកគ្រូអ្នកគ្រូនិងសិស្សទាំងអស់និងសាស្ត្រាចារ្យសិស្សទាំងអស់ក៏បានទទួលយកបញ្ញាសិប្បនិម្មិតចូលទៅក្នុងវិស័យអប់រំពីព្រោះបញ្ញាសិប្បនិម្មិតមានអត្តពលនិងមានអនុភាពយ៉ាងខ្លាំងក្លាក្នុងវិស័យអប់រំតាមនាពេលបច្ចុប្បន្ននិងនាពេលអនាគតជាចុងក្រោយក្នុងនាមជាយុវជនសតវត្សទី21ទោះតែជាស្វែងរកបណ្ឌិតថ្មីថ្មីនៃសង្គមស្របតាមវឌ្ឍនភាពនៃសហគមន៍ 1.0 សូមអរព្រះគុណនិងសូមអរគុណ